អញ្ចឹងសរុបជារួមមកខ្ញុំគាត់ថាសភើនេះមិនត្រឹមតែជាណំទេជាបុគ្គលិកជាមេដឹកនាំជាប្រធានផ្នែកយើងគួរតែអានជាអ្នករស់ស៊ីអត់ចេះប្រើច្បាប់ក្នុងអាជីវកម្មគួរតែអានទំនុកចិត្តឈិនមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BZ Advisor ចំណាយតិចចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកុំមកទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការបាទហ្វុងហ្នឹងហើយខ្ញុំឃើញនៅក្នុងសភៅដែលហ្វុងទៅសេតាក់ទងមួយសភៅអំណាចនេះមាន clear មួយនិយាយរួមចាប់អារម្មណ៍ណាបដោតឲ្យចំចំណេញឲ្យច្រើនតើ clear មួយនេះមានន័យមិនដែរបាទបងមូលហេតុខ្ញុំសេកន្លែងហ្នឹងដោយសារតែខ្ញុំចង់បង្ហាញថានៅក្នុងក្រុមហ៊ុនមួយយើងមានការងារច្រើនណាស់អញ្ចឹងមេនៅពេលដែលគាត់មានការងារច្រើនគាត់ធ្វើច្រើនឧទាហរណ៍ផ្នែកគណនេយ្យផងផ្នែកទន្ទាមមនុស្សផងផ្នែកលក់ផងផ្នែកអីផ្សេងផ្សេងទៀតច្រើនផងអញ្ចឹងបើសិនជាគាត់តឯងគាត់ទៅធ្វើការទាំងអស់ហ្នឹងប្រកបជាគាត់អត់មានពេលអត់មានកម្លាំងធ្វើការងារហ្នឹងឯងប៉ុន្តែបើសិនជាគាត់ផ្ដោតទៅលើការងារសំខាន់រកការងារណាសំខាន់មានន័យថានៅក្នុងសភានេះខ្ញុំបានបញ្ចូលច្បាប់មួយគឺច្បាប់ Pareto ដែលគេហៅថាច្បាប់80/20អញ្ចឹងជាមេគាត់ធ្វើការងារប្រហែល 20% ទេប៉ុន្តែទទួលបានលទ្ធផល 80% អញ្ចឹងឧទាហរណ៍ថាគាត់ចង់ផ្ដោតទៅលើផ្នែកទន់ធានមនុស្សអញ្ចឹងមេធ្វើម៉េចឲ្យរកផ្លូវយ៉ាងម៉េចឲ្យមនុស្សក្នុងក្រុមហ៊ុនហ្នឹងខ្លាំងមានសមត្ថភាពក្នុងការធ្វើការងារទៅក្រុមហ៊ុនទៅមុខដោយទៅសម័យកាលដែល Apple គាត់បានធ្លាក់ខ្លួនដួលបន្ទាប់មក Steve Jobs បានគាត់ចូលមកកាន់ដឹកនាំវិញគាត់បានកាត់ផលិតផល 80% ចោលហើយក៏ទុកតែផលិតផល 20% ទេដើម្បីស្ដារក្រុមហ៊ុននឹងឲ្យរស់ឡើងវិញអញ្ចឹងដូចគ្នាដែរខ្ញុំទីវិញថាយើងជាមេក៏ដូចគ្នាដែរត្រូវធ្វើម៉េចដឹងថាការងារក្នុងក្រុមហ៊ុនស្អីគេសំខាន់ធ្វើចាប់ឲ្យចំនៅពេលយើងចាប់ចំធ្វើការងារសំខាន់ទាំងយើងបានលផលច្រើនហើយក្រុមហ៊ុនទៅមុខលឿនទៀតសភៅទាំងមូលនេះយើងបានដាក់ពាក្យស្លោកមួយថាចេះប្រើអំណាចក្នុងការរកស៊ីអាជីវកម្មទៅមុខលឿនអញ្ចឹងនៅក្នុងនេះយើងផ្ដោតទៅលើ3ចំណុចទី1បុគ្គលិកទី2ដឹកនាំទី3នឹងច្បាប់មូលហេតុខ្ញុំសេដាក់កន្លែងបុគ្គលិកដោយសារតែនៅក្នុងក្រុមហ៊ុនមួយនៅពេលដែលមានបុគ្គលិកដែលមានសមត្ថភាពមានបុគ្គលិកដែលមានអំណាចក្រុមហ៊ុននោះច្បាស់ជារឹងមាំហើយក្នុងនេះខ្ញុំបានក៏ខ្ញុំបាននិយាយថាធ្វើម៉េចដើម្បីផ្ទៃអំណាចរបស់បុគ្គលិកហើយធ្វើម៉េចខ្លួនឯងខ្លួនជាបុគ្គលិកនោះមកធ្វើម៉េចឲ្យដើម្បីឲ្យទទួលបានអំណាចពីម្ចាស់ក្រុមហ៊ុនឬក៏ប្រធានផ្នែករបស់យើងទៅក្នុងការដឹកនាំវិធីដែរក្នុងនេះខ្ញុំបាននិយាយច្រើនបញ្យោច្រើនទៅតងទៅធ្វើម៉េចយើងធ្វើការងារជាក្រុមហើយធ្វើម៉េចយើងដឹកនាំឲ្យគេស្ដាប់តាមយើងនៅពេលដែលយើងមិនជាមេដឹកនាំប៉ុន្តែគេនិយាយទៅគេស្ដាប់យើងមានថាយើងមានអំណាចលើគេអញ្ចឹងនៅពេលហ្នឹងហើយដែលធ្វើឲ្យក្រុមហ៊ុនអត់ទៅមុខទេតែបើសិនជាយើងមានអំណាចលើគេទោះបីយើងអត់នៅកន្លែងក្រុមហ៊ុនហ្នឹងក៏គេធ្វើការជំនួសយើងបានដែរកន្លែងច្បាប់ដូចគ្នាដែរបើនិយាយរឿងច្បាប់ពាក្យថាច្បាប់ពួកយើងមានអារម្មណ៍ថាច្បាប់គួរឲ្យខ្លាចប៉ុន្តែក្នុងនេះខ្ញុំបានបញ្យល់ថាដាក់ច្បាប់ធ្វើម៉េចឲ្យគេគ្រប់ស្រឡាញ់ហើយដើរតាមច្បាប់ហ្នឹងដោយអត់ខ្លាចច្បាប់នេះជាច្បាប់មួយជួយឲ្យពួកគេរីកចម្រើនទៅមុខអញ្ចឹងសរុបជារួមមកខ្ញុំគាត់ថាសភើនេះមិនត្រឹមតែជាណំទេជាបុគ្គលិកជាមេដឹកនាំជាប្រធានផ្នែកយើងគួរតែអានជាអ្នករស់ស៊ីអត់ចេះប្រើច្បាប់ក្នុងការក្នុងអាជីវកម្មគួរតែអានអញ្ចឹងបើសិនជាបងប្អូនចង់បានសភើនេះបងប្អូនអាចទិញតាមរយៈលេខទូរស័ព្ទដាក់ខាងលីងខាងលើហ្នឹងហើយតម្លៃតែ $12 ទេបាទនៅថ្ងៃទី4ខែ2ខាងមុខនេះ2023នេះ
យើងមានកម្មវិធីមួយគឺសុផុតសុភើអំណាចនៅក្នុងនោះក្នុងកម្មវិធីសុផុតសុភើអំណាចនោះយើងនិយាយលើប្រធានបទការដឹកនាំបែបថ្មីវាគ្មិនមានដូចជាលោកតាចាំសេរីលោកគ្រូសំរសោហើយនិងលោកខ្ញុំតយើងធ្វើរយៈពេលមួយព្រឹកម៉ោងចាប់ពីម៉ោង8ព្រឹកដល់ម៉ោង12ថ្ងៃត្រង់ទីតាំងនៅក្នុងសាលាភូមិន្ទនៅ CJCC កម្មវិធីក្តីសម័យខ្ញុំគឺជាកម្មវិធីដែលខ្ញុំជាអ្នកសម្របសម្រួលផ្ទាល់ជាអ្នកសម្ភាសផ្ទាល់ហើយបានចុះទៅដល់ម្ចាស់អាជីវកម្មជាច្រើនបាទផ្ដិតនៅវីដេអូខ្សែជីវិតគាត់តាក់ទងមួយក្តីសម័យបាទហើយខ្ញុំក៏បានមួយរយៈធំនេះគឺបានជួយទៅដល់គ្នាយើងច្រើនដែលជាម្ចាស់អាជីវកម្មម្ចាស់សិប្បកម្មបាទម្ចាស់កសិដ្ឋានបាទចូលរួមជួយធ្វើយ៉ាងម៉េចឲ្យសាច់រឿងដែលអស្ចារ្យរបស់គាត់បានចេញមកក្រៅភ្ញៀវគាត់បានមើលហើយធ្វើឲ្យយីហោរបស់គាត់នឹងល្បីបាទធ្វើឲ្យគាត់លក់ដាច់ច្រើនអញ្ចឹងបាទយើងតោះនេះចង់តាមដានអាចចូលទៅមើលវីដេអូនៅក្នុងកម្មវិធីក្តីសម័យជាច្រើនបានដែលកន្លងមកខ្ញុំបានធ្វើយ៉ាងច្រើនហើយបងប្អូនដែលកំពុងតែមានផលិតផលល្អបាទហើយចង់បានទីផ្សារតោះនេះអាចតាក់ទងមកក្រុមការងារបានបាទតាមលេខទូរស័ព្ទដូចខាងក្រោមនេះគឺខ្ញុំនឹងចូលរួមធ្វើវីដេអូបាទដើម្បីឲ្យអាជីវកម្មរបស់អ្នកទាំងអស់គ្នាទៅមុខបានលឿនហេសួស្តីខ្ញុំបាទស៊ីដេតអ្នកប្រកាសជាគិតថាខ្ញុំសង្ហាហើយនឹងរីករាយខ្លាំងណាស់ពិតប្រាកដហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំទំនិញចេញនិងចូលច្រើនជារៀងរាល់ថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះទំនិញក៏បាត់ហើយពេលខ្លះទៀតទំនិញក៏លើសតែភាគច្រើនវាតែងតែបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃអាជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតាក់ទងនឹងការគ្រប់គ្រងចំណូលចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអតិថិជនរបស់ខ្ញុំគឺមានចំនួនច្រើនវាតែងតែធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំជាញឹកញាប់ហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញទំនិញទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់អ្នកប្រកាសជាឆ្ងល់ហើយមែនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករាយនៅពេលនេះនៅពីក្រោយចម្លើយនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបាត់ភាពស្មុគស្មាញលុបបំបាត់ការភ័ន្តច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំងឡាយដែលតែងតែយាយីអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដោយខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក BZ Advisor នៅពេលនេះ BZ Advisor Simplify Your Business